creation ឆ្នាំថ្មីប្របៃណៃចិនពីសួនសត្វភ្នំពេញ Safari promotion ពិសេសពីសួនសត្វភ្នំពេញ Safari ជាមួយការបញ្ចុះតម្លៃពិសេសតម្លៃសំបុត្រត្រឹមតែ $7តែប៉ុណ្ណោះបន្ថែមពីនោះក៏មានការសម្ដែង show ពិសេសចាប់ពីម៉ោង10ព្រឹករហូតដល់ម៉ោង5ល្ងាចផងដែរជួបគ្នានៅភ្នំពេញ Safari